ជំរាបសួរសួស្តីអ្នកទាំងអស់គ្នាតោះថ្ងៃនេះយើងមករៀនធ្វើសយ៉បំពងទាំងអស់គ្នាសយ៉បំពងលើកទី1ដែលខ្ញុំធ្វើដោយសារតែរដងទិញតាគេញ៉ាំអញ្ចឹងថ្ងៃនេះចង់មករៀនសាកធ្វើខ្លួនឯងញ៉ាំនៅផ្ទះឲ្យអ្នកផ្ទះគាត់ភ្លក់មើលមើលចង់ដឹងថាយើងធ្វើខ្លួនឯងនិងយើងទិញគេរសជាតិមិនដែរអញ្ចឹងណាអញ្ចឹងអឺសយ៉បំពងដែលខ្ញុំធ្វើថ្ងៃនេះគឺខ្ញុំធ្វើ snow ត្រាវជាមួយនឹងសាច់ជ្រូកចិញ្ច្រាំហើយសយ៉បំពងរបស់ខ្ញុំនឹងមានគ្រឿងផ្សំអឺដូចនៅក្នុងវីដេអូហ្នឹងមានត្រាវមានខ្ទឹមបារាំងហើយខ្ញុំដាក់នឹងស្ពៃក្តៅពណ៌ស្វាយនិងស្ពៃក្តៅពណ៌សដែរការ៉ុតអីចឹងណាអញ្ចឹងតោះយើងមកឥឡូវយើងចាប់ផ្ដើមហាន់សាច់ជ្រូកសិនយើងច្រាមវាឲ្យហើយទៅហើយបន្តមកយើងច្រាមវាឲ្យម៉ត់ល្អល្មមដែលយើងចង់បានណាបើសិនម៉ត់ពេកក៏អត់សូវឆ្ងាញ់ដែរយើងយើងច្រាមអត់ល្មមទៅហើយខ្ញុំមកហាន់ត្រចៀកកណ្ដុរខ្ញុំមានដាក់ដែរតែប៉ិតខ្ញុំត្រូវដាក់អឺមីសួរដែរប៉ុន្តែដោយសារតាអត់បានទិញអញ្ចឹងទៅអីដែលមានដាក់តាមនឹងសិនឯងចាំពេលយើងធ្វើទៅមានរសជាតិមិនអីចឹងចាំយើងលើក្រោយយើងដូរដាក់មីសួរអីវិញអញ្ចឹងណាយើងថែមមីសួរអីថែមតាមចំណង់ចូលចិត្តយើងទៅចឹងបន្ទាប់ពីយើងអឺហាន់ជាមួយនឹងត្រចៀកកណ្ដុរហើយនឹងឲ្យខ្ញុំមកហាន់ជាមួយនឹងខ្ទឹមបារាំងយើងហាន់ជាមួយនឹងស្លឹកខ្ទឹមដែរពីទៅខ្ញុំយកតែស្លឹកខ្ទឹមទេឲ្យវាមានក្លិនឈ្ងុយពេលយើងហាន់ហើយអញ្ចឹងយើងទុកវាម្លាយទៅស្រួលពេលតិចទៀតយើងលាយវាចូលគ្នាទាំងអស់អញ្ចឹងណាឥឡូវយើងហាន់ហើយហើយឥឡូវយើងមកឈូសត្រាវយើងឈូសវាទូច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 យើងចង់ថាយើងឈូសវាខ្លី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 ទៅស្រួលឈូសចាឈូសត្រាវហើយយើងឈូសការ៉ុតឈូសអីឲ្យហើយមកយើងឈូសវាហើយទាំងអស់ហ្នឹងទៅយើងទុកវាម្លែកសិនអញ្ចឹងបន្តមកខ្ញុំយកសាច់ជ្រូកច្រាមដែលយើងច្រាមហើយហ្នឹងយើងយកមកឆាវាហ្នឹងហើយអញ្ចឹងយើងដាក់ខ្លាញ់ឲ្យក្តៅតិចទៅយើងដាក់ខ្ទឹមចូលហើយខ្ញុំដាក់ជាមួយនឹងខ្ទឹមបារាំងដែរដាក់ឆាទៅមួយគ្នាហ្មងទៅហើយតិចទៀតខ្ញុំនឹងដាក់សាច់ជ្រូកច្រាមចូលយើងឆាឲ្យវារៀងមើលទៅមកល្មមមកស្ធូរដែរអញ្ចឹងយើងចាប់ផ្ដើមដាក់គ្រឿងយើងដាក់ដូចជាប្រេងខ្យងស្ករប៊ីចេងទឹកស៊ីអ៊ីវអញ្ចឹងណាខ្ញុំដាក់រសជាតិវារៀងឡែមឡែមទេព្រោះដោយសារតែខ្ញុំអត់ចង់បានរសជាតិដិតទេព្រោះដោយសារយើងមានទឹកជ្រលក់សម្រាប់ជ្រលក់ដែរអញ្ចឹងណាអញ្ចឹងខ្ញុំអត់ចង់ដាក់ឲ្យប្រៃទេអញ្ចឹងខ្ញុំដាក់គ្រឿងតិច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 ទេ ហើយវាមានជាតិតិចតិចទៅចឹងខ្ញុំដាក់ត្រចៀកកណ្ដុរចូលហើយខ្ញុំចាប់ផ្ដើមដាក់អឺត្រាវរបស់យើងហ្នឹងដាក់ចូលទាំងអស់មកស្ពៃក្តោបអីហ្នឹងការ៉ុតអីយើងដាក់ចូលទាំងអស់ហើយយើងឆាវាឲ្យឆ្អិនទៅព្រោះដោយសារតាយើងឆាវាឆ្អិនអញ្ចឹងអឺវាបើសិនជាករណីយើងពេលយើងមូហើយយើងញ៉ាំយើងយើងខ្ចប់ទៅយើងអាចទុកវានៅក្នុងទូកកបានវាអត់ងាយខូចទេចាបន្តមកខ្ញុំដាក់ស្លឹកខ្ទឹមរបស់យើងហ្នឹងហើយខ្ញុំដាក់ម្រេចចូលបន្តិចដែរចាអញ្ចឹងឆាខ្ញុំឆាមកត្រឡប់ពីរត្រឡប់ទៀតហ្នឹងដើម្បីឲ្យវាឆ្អិនល្អហើយឥឡូវយើងបានហើយអញ្ចឹងយើងមកមូសយ៉ទាំងអស់គ្នាតែមុននឹងមូចាយើងត្រូវគោះពងមាន់មួយមកហើយយើងក្លុកវាមកព្រោះដោយសារតែយើងទុកលាបអឺលាបលើសបកសយ៉យើងហ្នឹងកុំឲ្យវាអឺពេលយើងមូហើយកុំឲ្យវាអឺអត់ជាប់ណាពេលយើងបំពងទៅឲ្យវាជាប់បានល្អអញ្ចឹងទៅយើងត្រូវលាបពងមាន់អញ្ចឹងណាខ្ញុំលើកទី1ឯដែលមូអញ្ចឹងបើឃើញអឺខុសទាំងណាអីចាំជួយជួយ comment នៅខាងក្រោមវីដេអូនឹងផងចាដោយសារតែខ្ញុំលាងដៃស្អាតហើយអញ្ចឹងខ្ញុំអត់បានពាក់ស្រោមដៃទេខ្ញុំមូដៃផ្ទាល់តែម្ដងចាខ្ញុំមូបានប៉ុណ្ណឹងស្អាតទេបងប្អូនជួយ comment ម្នាក់មួយម៉ាត់ផងចានេះខ្ញុំមូវាហើយទៅបាទខ្ញុំយកទៅបំពងខ្ញុំដាក់វីដេអូរៀងលឿនតិចកន្លែងហ្នឹងព្រោះអីវាដែរដែរអញ្ចឹងខ្ញុំកុំឲ្យបងប្អូនមើលទៅធុញអីអញ្ចឹងខ្ញុំដាក់រៀងលឿនតិចទៅចាបន្ទាប់ពីមូហើយយើងមូបាននៅសល់ទៀតតន់ហើយតែខ្ញុំមូបានប៉ុណ្្នឹងហើយឥឡូវខ្ញុំយកមកបំពងខ្លះសិនចាហើយយើងដាក់ខ្លាញ់ចូលក្នុងខ្ទះហ្នឹងយើងដាក់មកល្មមទៅហើយយើងដាក់ឲ្យវាក្តៅសិនណាហើយចាំយើងដាក់សយ៉យើងចូលមុនដំបូងយើងបើកភ្លើងហ្គាសរៀងខ្លាំងតិចទៅឲ្យវាឆាប់ខ្លាញ់ក្តៅបន្ទាប់មកយើងកុំបើកខ្លាំងពេកយើងបន្ថយតិចទៅព្រោះខ្លាចសយ៉យើងវាខ្លោចណាអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេអរគុណច្រើនសម្រាប់ការតាមដានវីដេអូខ្ញុំអរគុណជម្រាបលា។